សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាហើយនេះយើងខ្ញុំបានមើលបរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីក្តាមក្តាមតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃរបស់តារាក្នុងស្រុករបស់យើងចា៎អត្ថបទព័ត៌មាននៅពេលនេះមានចំណងជើងថាអ្នកនាងសុគន្ធនីសាចូល comment ក្នុង Facebook page របស់អ្នកនាងអប់សុគន្ធកញ្ញាថាជាមនុស្សស្រីម្នាក់ដែលទទួលបានជោគជ័យគ្រប់យ៉ាងដែរចា៎ដល់មិនដឹងកាន់តែច្បាស់តើអ្នកនាងសុគន្ធនីសាបានចូល comment ក្នុងផេកផ្ទាល់របស់ Facebook របស់អ្នកនាងអប់សុគន្ធកញ្ញានោះមានន័យយ៉ាងណានោះសូមទៅជំរាបតាមអានជាមួយខ្ញុំក្នុងអត្ថបទព័ត៌មានខាងក្រោមនេះតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តជួយ Subscribe ឲ្យ Channel នេះខ្ញុំអ្នកមួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីមុនគេបងអស់ពី Channel នេះខ្ញុំចា៎ប្រិយមិត្តជាពុតជាបានដឹងហើយថារូបរាងតារាចម្រៀងស្រីដ៏ល្បីល្បាញពីឌួងប្រចាំផលិតកម្មរស្មីហងមាសគឺអ្នកនាងអប់សុគន្ធកញ្ញានិងអ្នកនាងសុគន្ធនីសាដែលពួកគេបានរាប់អានគ្នាតាំងពីគាត់មិនទាន់បានល្បីល្បាញមកម្ល៉េះតែឥឡូវពេលនេះទោះបីជាពួកគាត់អ្នកទាំងពីរទទួលបានការល្បីល្បាញខ្លាំងយ៉ាងណាក៏ដោយក៏អ្នកទាំងពីរនៅតែរក្សាមិត្តភាពរបស់ពួកគាត់មិនព្រួលប្រែនោះឡើយចា៎កាលពីពេលថ្មីថ្មីនេះអ្នកនាងអប់សុគន្ធកញ្ញាចាសំទោសអ្នកនាងសុគន្ធនីសាបានធ្វើឲ្យអ្នកគាំទ្រជាច្រើនចាប់អារម្មណ៍យ៉ាងខ្លាំងខណៈដែលតារាល្បីរូបនេះបានចូលទៅ comment ក្នុង page Facebook ផ្ទាល់របស់អ្នកនាងអប់សុគន្ធកញ្ញាថាជាមនុស្សស្រីម្នាក់ដែលទទួលបានជោគជ័យគ្រប់យ៉ាងដែលជីវិតមនុស្សភាគច្រើនមិនមានវាសនានឹងទទួលបានទោះវាខំប្រឹងយ៉ាងណាក៏ដោយចាតោះទៅមើលរូបភាពខាងក្រោមថាអ្នកទាំងពីរមានភាពស្និទ្ធស្នាលនឹងគ្នាយ៉ាងណានោះពិតជាល្អខ្លាំងណាស់ទោះជាមិនទាន់ល្បីក៏គាត់ទាំងពីរអ្នករាប់អានគ្នាយ៉ាងជិតស្និទ្ធស្រឡាញ់គ្នាពេលនេះគាត់ខ្លាចជាតារាល្បីព្រមទាំងមានគ្រួសាររៀងរៀងខ្លួនហើយនៅតែមានភាពរាប់អានយ៉ាងជិតស្និទ្ធជាមួយគ្នាទៀតផងសូមបញ្ជាក់ផងដែរថាអ្នកនាងសុគន្ធនីសាបានរៀបអាពាហ៍ពិពាហ៍រួចមកហើយប៉ុន្តែគាត់មិនទាន់ទទួលបានដំណឹងល្អនោះទេចំណែកឯអ្នកនាងអប់សុគន្ធកញ្ញាទើបតែរៀបការដែរប៉ុន្តែពេលនេះគាត់ទទួលបានដំណឹងល្អគឺគាត់កំពុងតែពោពោះកូនប្រុសជិតដល់ថ្ងៃសម្រាលហើយចាពិតជារូបភាពដ៏ស្និទ្ធស្នាលនិងស្រស់ស្អាតអ្នកទាំងពីរស្រស់ស្អាតមិនតាមវ័យនោះឡើយទោះបីជាមានវ័យរៀងក្រាស់ក្រែលបន្តិចមែនតែរូបសម្រស់នៅតែស្រស់មើលទៅស្រស់បែបសុភាពស្រកុតស្រកុំតែងខ្លួនបែបណាក៏នៅតែស្រស់ស្អាតចាថែមទាំងអស្ចារ្យទៀតផងគឺជាអ្នកចម្រៀងដ៏ល្បីមានប្រជាប្រិយភាពធ្វើឲ្យទស្សនិកជនអ្នកគាំទ្រចូលចិត្តជក់ចិត្តតាមដាននាងមិនដាច់ពេលនោះទេចាតែដូចនេះអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់អ្នកនាងទាំងពីរគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំនោះសូមមេត្តាជួយ Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា